បីកាត់ទៀលផ្លែព្រៃលើតែសញ្ញាគ្មានអូនជ្រោកាត់ហើយតងជាត្រានៅកងវង់នឹងដែរតែជួបគ្នាក្នុងកោបលាក់លំមិនឆ្ងាយអងចាមានបរិយមនុស្សស្លាប់យ៉ាបងហងទួយើងទីលេងតែរីរោគនេះហើយបាក់ផងថាទលីរងI'm not afraid to die.